riêng rồi hồ to điện tử chỉ mỗi khi nên tái ai chỉ đâm nâng bật phù cửa xuống xa thế nạ cả nâng được chính chốn xôm lực hạt rồi nằm buông xuống đòi vật thổ xạ sức chẳng lại nông lúc xôm chui áp bị bạc cực rộng thay đặt xa quam phía xâm đạch bật thiên bật sập hía nâng bật ra bật rấy chạy bật chạy sấy bật gọp đòi bật tập bộ chẳng buồn bật cá cứ ai dụ và nạ sốc hạ bật lạ công bày kliên kliệt lòi xâm đạch ạ kẹo mà hà xin áp bật đây để chùa hồn sáng anh chưa nhận thật bật đây đọc bông cụ bùa khnông bị thí xâm phốt ở bật thàn xa lá nâng xâm mật tịp hòn nì ní nơi vót cầm bông bộ bật ឧបឋានសាលាមួយក្នុងមានបណ្ដោយ 30 តែអធិការវត្តកំពង់ពពិលនិងសប្បុរសជននីទាំងក្នុងនិងក្រៅប្រទេសបានប្រពៃពិធីសម្ពោធដាក់ឲ្យប្រប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី 11 ខែមេសាឆ្នាំ 2013 ពិធីដ៏មានអត្ថន័យនោះត្រូវបានកាន់ជើងជាអធិបតីដ៏កំពូលសម្ដេចអគ្គមហាសេនាបតីជួនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងវត្តមានអាដាមលោកជំទាវជាអិស្សរជនជាន់ខ្ពស់តំណាងគ្រប់ស្ថាប័នរបស់ព្រះរាជាណាចក្រកម្ពុជា ព្រះសង្ឃនិងប្រជាពលរដ្ឋចំណុះជើងវត្តកំពង់ពពិលពិតជាមានមោទនភាពយ៉ាងខ្លាំងចំពោះសំណងសមិទ្ធផលដ៏សំស្ងាញ់នេះនោះគឺជាសមិទ្ធផលថ្មីមួយដែលបានបដិសន្ធិក្រោមកិច្ចដឹកនាំប្រកបដោយកិត្តិបណ្ឌិតរបស់សម្តេចតេជោនាយរដ្ឋមន្ត្រីក្នុងការដឹកនាំកសាងសេដ្ឋកិច្ចសង្គមឡើងវិញមានការរីកចម្រើនលើគ្រប់វិស័យពិសេសលើវិស័យពុទ្ធចក្រដែលជាសក្ខីភាពជាក់ស្ដែងនៅចំពោះមុខយើងទាំងអស់គ្នានៅថ្ងៃនេះ អែដាមហាសរ៉េតអភិបាលនៃគណៈអភិបាលខេត្តព្រៃវែងមានប្រសាសន៍ថាទន្ទឹមនឹងការរីកចម្រើនលើវិស័យអាណាចក្រវិស័យពុទ្ធចក្រមានការរីកចម្រើនទាំងការប្រតិបត្តិធម៌វិន័យនិងសមិទ្ធផលនានាមកដល់បច្ចុប្បន្ននេះខេត្តមានវត្តអារាមចំនួន 500 វត្តមានព្រះសង្ឃចំនួន 3401អង្គក្នុងនោះវត្តធម្មយុត្តមាន 17 វត្តនិងមានព្រះសង្ឃចំនួន 69 អង្គ ដោយឡែកឧបឋានសាលាដែលប្រពៃពិធីកាត់ខ្សែបូសម្ពោធដាក់ឲ្យដំណើរការនៅពេលនេះមានបណ្ដោយ 31 ម៉ែត្រទទឹង 26 ម៉ែត្រចំណាយអធិការចំនួន 3,490,690កាលសប្របុណ្ឌលាអាមេរិកជាកំណត់ដូចដើមរបស់សម្តេចអគ្គមហាធម្មពុទ្ធសាជាស៊ីមសម្តេចអគ្គមហាពញាចក្រីហេងចម្រិនសម្តេចអគ្គមហាសេនាបតីជួនសែននិងលោកជំទាវកិត្តិប្រពន្ធបុរិហ៊ុនសែនព្រះគ្រូផាត់សុភិរតចៅអធិការវត្តកំពង់ និងសប្បុរសជននីយាទាំងក្នុងនិងក្រៅប្រទេសមានប្រសាសន៍សំណេះសំណាលទៅកាន់ប្រជាពលរដ្ឋក្នុងពិធីសម្ពោធឧបឋានសាលានិងសមិទ្ធផលនានាក្នុងទីអារាមវត្តកំពង់ពពិលស្រុកពារាំងខេត្តព្រៃវែងសម្តេចអគ្គមហាសេនាបតីជួនសែនបានគូបញ្ជាក់ថារាជរដ្ឋាភិបាលបានត្រៀមវិធានការរួចរាល់ហើយសម្រាប់ជួយដល់ប្រជាជនកម្ពុជានៅកូរ៉េបើសិនជាស្ថានភាពអាច ទុំជួររហូតដល់ផ្ទុះសង្គ្រាមនោះសម្តេចឌីជួរមានប្រសាសន៍បន្តថារហូតមកដល់ពេលនេះគ្មានប្រទេសណាដកទូតចេញពីកូរ៉េខាងត្បូងទេហើយប្រទេសកម្ពុជាក៏ដូចគ្នាដែរដោយមិនអាចឲ្យទូតរបស់ខ្លួនចេញពីកូរ៉េខាងត្បូងនៅពេលនេះទេសម្តេចឌីជួរហ៊ុនសែនមានប្រសាសន៍ថាសម្តេចបានតាមដានដោយយកចិត្តទុកដាក់បំផុតចំពោះស្ថានភាពនៅឧបទ្វីបកូរ៉េ
Knong Kubum Nong Tanis about the Pip Chumpunis set,